បាទជាបឋមខ្ញុំប្រកាសសូមនមស្ការថ្វាយបង្គំពោះគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការចំពោះព្រះទីសងព្រមទាំងព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីជ្រះថ្លាដែលសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទ គ្រប់គ្នាទាំងអស់ដែលបានស្ដាប់ឬសំឡេងព្រះធម៌ក្នុងរាត្រីនេះណាពុទ្ធបរិស័ទនៅប្រទេសកម្ពុជានៅអូស្ត្រាលីកាណាដានៅអាមេរិកបបោសាស្ត្រស្ដាប់ប្រធរតាមការផ្សាយជារៀងរាល់រត្រីជារៀងរាល់ថ្ងៃផងដែររត្រីនេះគឺថ្ងៃណា13រាជខែមីឆ្នាំអេកតពុទ្ធសករាជ2563នៅក្នុងកម្មវិធីពុទ្ធសាសនាត្រូវបង្ហាត់បង្រៀនខព្រះអបធម្មក្នុងបរិឆេទទី3ហើយក្នុងរត្រីនេះគឺថាហើយមេរៀនក៏គាត់បានច្រើនដែរហើយហ្នឹងហើយរៀនគាត់បានច្រើនហើយនមស្ការគុណតាដែលហៅតោអង្គបុយសផលខាងខាងព្រះបន្តកត់ដំបងមិននឹងបានបញ្យលនៅមេរៀនធម៌ព្រះអភិធម្មខ្ញុំកណានធម៌ភាពសូមចម្រើនពរថ្លែងអរគុណចំពោះញោមឧបាសកនៅណបៈណាបតិកាជាមូលីបងណាញោមពេលគាត់នៅក្រុងស្រីសុផុនដែរណាតែបច្ចុប្បន្ននេះគឺរស់នៅឯខាងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគាត់បានចូលរួមកសាងសាលាបាលីនៅបតុមកសោពោធិមហាវត្តអឺលចំនួន41000ណាហើយនឹងថ្លែងអំណរគុណញោមបាសិកាជាខេងព្រមទាំងបាមីកូនចៅនៅខាងរដ្ឋចរចាសហរដ្ឋអាមេរិកដែរបានចូលទីម៉ង1តោនដែរសម្រាប់កសាងនៅសាលាសិក្ខាបឋមសិក្សានៅវត្តបន្ទុំកែសរពោធិរាមហាវត្តរើល
ឋិតនៅក្នុងស្រុកពួកខេត្តសៀមរាបដែលជាស្រុកកំណើតខ្ញុំសភាពញាតិញោមបរិស័ទអាចចូលរួមបានទាំងអស់គ្នាជើញញាតិញោមទាំងនៅកម្ពុជាទាំងនៅអូស្ត្រាលីអាមេរិកកាណាដាទាំងអស់គ្នាចូលរួមបងតិចច្រើនអីយ៉ាងណាយើងចែករំលែកនៅទ្រព្យសម្បត្តិណាធ្វើទីក្នុងការកសាងនៅសាលាពុទ្ធិកសិក្សាក្នុងភាសាបាលីក៏ដូចជាមុខជាផ្សេងផ្សេងទូទៅណាពិតមែនតែមានឈ្មោះថាសាលាពុទ្ធិកសិក្សាយើងនិយាយពីនិយមន័យថាឲ្យសិក្សាផ្នែកខាងភាសាបាលីក៏ប៉ុន្តែត្រូវណាសិក្សាទាំងវិជ្ជាផ្លូវធម៌ទាំងវិជ្ជាផ្លូវលោកអីគឺទាំងអស់ណាវិជ្ជាផ្លូវធម៌វិជ្ជាផ្លូវលោកហ្នឹងសិក្សាពីណាធម្មវិន័យបាលីហើយសិក្សាអំពីវិជ្ជាផ្លូវលោកមានទៅតែគ្រប់មុខវិជ្ជាដែរណាមានគណិតវិទ្យាភូមិវិទ្យារូបគីមីអីជាដើមអញ្ចឹងទៅហ្នឹងគឺបញ្ចូលសិក្សាទាំងអស់ក្នុងសាលាកបឋមសិក្សាក្តីអនុវិទ្យាល័យក្តីមហាវិទ្យាល័យក្តីគឺមានសិក្សាហើយខោសាមណេរលោកបានសិក្សាចប់ណាចប់ដល់ពុទ្ធកមហាវិទ្យាល័យហ្នឹងគឺដូចចប់ថ្នាក់ទី12នៅផ្លូវអាណាចក្រដែរព្រោះសិក្សាហ្នឹងគឺមានវិជ្ជាខាងអាណាចក្រមួយគ្នាហ្នឹងណាអញ្ចឹងជើញញោមជើញញាតិញោមរួមទាំងអស់គ្នាបងហ្នឹងហើយចម្រើនពរញោមបាសិកាបច្ចនីបងហ្នឹងហើយសុខសុខញោមនិយាយផងបងហើយជើញញោមរួមកសាងសាលាបាលីតាមទីក្តីជ្រះថ្លានៅខាងវត្តរើលបងនឹងក្លាមនូនញាតិញោមទាំងអស់គ្នាហើយនឹងជូនបនកុសលដល់ញាតិញោមដែលជាម្ចាស់ទេបានចូលរួមហ្នឹងហើយជាសិមង់ហើយនឹងក៏ជាញាតិញោមចូលរួមយថាការណាទទួលយកទាំងលកសាងសាលាបាលីរួចឈប់ទទួលបងញោមនៅខាងប្រទេសបន្ទាយឬក៏ប្រទេសកម្ពុជាអាចទំនាក់ទំនងទៅព្រះអង្គសុវណ្ណហុលចារតកាវត្តគិរីវងខ្សែខ្សាមតំបាក់ខាងលើក៏បានហើយញោមនៅខាងសៀមរាបអាចទំនាក់ទំនងទៅវិខោឡាយសំណាងដែលលោកជួយមើលការងារសង្សងហ្នឹងក៏បានបងនឹងសេចក្តីខាងដើមខ្ញុំណានអាភិបនិយាយបន្តទៅដើម្បីបានផ្សាយដំណឹងណាសម្រាប់ញាតិញោមពុទ្ធបរិស័ទដែលបានដឹងក្នុងការកសាងសាលាពុទ្ធកសិក្សាហ្នឹងក្នុងមេរៀនប្រខោព្រះអភិធម្មគឺបានបង្ហាត់បង្រៀនកន្លងមកដល់បកណកសង្ឃៈបរិច្ឆេទទី3ហ្នឹងគឺដល់សង្ឃៈទី4ទ្វារសង្ឃៈ
គឺថាទវិរៈសង្កហៈគឺការរួមរួមសង្កហៈគឺការរួមរួមទៅទវិរៈហ្នឹងគឺផ្លូវចេញចូលរបស់ចិត្តនិងចិត្តសឹកហើយទវិរៈនេះជារូបធរហើយនឹងមាននាមធរខ្លះដូចទី6មโนទវិរៈគឺបានដល់នាមធរគឺភវង្គចិត្ត19ហ្នឹងទៅគឺថាហើយក្នុងការបញ្យលនៅក្នុងទ្វេនេះមួយនេះមួយក៏បានច្រើនដែរហើយណាចិត្តចប់ដែរហើយបើយើងនិយាយអំពីការបញ្យលហ្នឹងប្រោះដល់មโนទ្វេរៈមโนទ្វេរកចិត្តហើយហ្នឹងគឺចិត្តដែលតាមមโนទ្វេទាំងយន្តាគុណចាស់ញាតិញោមពុទ្ធបរិស័ទដែលមានសេចក្តីខ្លាក្នុងការសិក្សាបឋមព្រះអភិធម្មយើងចាំនៅទ្វារទាំង6ហើយយើងនឹងបានសិក្សាអំពីចិត្តដែលប្រព្រឹត្តទៅតាមទ្វារមួយនេះមួយណាមិនថាចិត្តទាំងឯងជាអកុសលមិនថាចិត្តទាំងឯងជាកុសលមិនថាចិត្តទាំងឯងជាវិបាកមិនថាចិត្តទាំងឯងជាកិរិយានោះទេណាចិត្តនឹងសុទ្ធតែប្រព្រឹត្តទៅតាមទ្វេដែលអាចកើតបានដែលអាចកើតបានព្រោះมันមានទ្វេជាទីចិត្តចូលទេគឺมันអាចកើតឡើងបានណាវិជាតែមហាកតវិបាកចិត្ត9ដួងនៅប៉ុណ្ណោះដែលកើតឡើងមានអាស្រ័យទ្វេសត្វណាមានអាស្រ័យទ្វេសត្វណាចំណែកឯមហាវិបាក8ហើយនឹងសន្តិរណវិបាក2នោះណាពេលខាសន្តិរណវិបាក2ហ្នឹងពេលខ្លះក៏កើតតាមទ្វេពេលខ្លះក៏មិនកើតតាមទ្វេអញ្ចឹងទៅណាដតីកពីនោះគឺចិត្តដែលកើតតាមទ្វារដោយមិនអាចវាចាកបានទេហ្នឹងហើយអញ្ចឹងទៅពេលដែលយើងបដិបត្តិធម៌យើងនិយាយអំពីការសង្រួមអន្តីហ្នឹងហើយគឺសង្រួមភ្នែកទីចំហចិត្តហ្នឹងរួមទ្វារ6ហ្នឹងហ្នឹងហើយអញ្ចឹងទៅពេលដែលយើងសិក្សាបានយល់អំពីទ្វារជាទីចេញចូលរបស់ចិត្តយល់អំពីចិត្តដែលកើតតាមទ្វារពេលដែលយើងសិក្សាអំពីធម៌បរិបត្តិហើយនឹងព្យាយាមបរិបត្តិនៅព្រះធម៌តាមទ្វារទាំង6ហ្នឹងដែលយើងហៅម្យ៉ាងទៀតថាសាលាលោក6ហ្នឹងគឺយើងបានយល់អំពីចិត្តដែលកើតតាមទ្វារហ្នឹងតើចិត្តណាដែលត្រូវលះបង់ចិត្តណាដែលត្រូវចម្រើនចិត្តណាដែលត្រូវកំណត់ដឹងយ៉ាងហ្នឹងគឺយើងនឹងបានយល់ច្បាស់លាស់ទៅនៅក្នុងធម៌បដិបត្តិហ្នឹងណាដូចជាចិត្តកើតតាមចក្ខុទ្វារមាន46ណាមានអវ័យខ្លះយើងដឹងណាចិត្តកើតតាមសតទ្វារមាន46ចិត្តកើតតាមខេណទ្វារមាន46ចិត្តកើតតាមជីវៈទ្វារមាន46ចិត្តកើតតាមកាយទ្វារមាន46ពេលដែលយើង
សិក្សាចាំអញ្ចឹងទៅយើងដឹងថាចិត្តទាំងនោះគឺមានការកើតឡើងជាប្រក្រតីព្រឹត្តទៅតាមធ្វើនីមួយនីមួយដែលមានជាប្រក្រតីក្នុងជីវិតប្រចាំថ្ងៃហ្នឹងណាយើងសន្មតថាយើងរស់នៅថ្ងៃក៏រស់តែការកើតឡើងនៃចិត្តទ្វារនោះឯងបើមិនមានចិត្តកើតឡើងតាមទ្វារហ្នឹងទេការសន្មតថាយើងរស់ហ្នឹងក៏អត់មានដែរណារាល់ថ្ងៃហ្នឹងបើភ្នែកមិនបានចក្ខុវិញ្ញាណមិនបានកើតឡើងឃើញរូបទេយើងក៏មិនច្បាស់ថារស់នៅក្នុងការឃើញហ្នឹងដែរណាហើយសតវិញ្ញាណនឹងមិនបានកើតឡើងក្នុងការលើសំឡេងទេយើងក៏មិនបានរស់នៅជាមួយនឹងការលើនឹងដែរជាដើមអញ្ចឹងទៅដែរដូច្នេះប្រកដីនៃការកើតឡើងរបស់ចិត្តនឹងហើយទើបសន្មតថាយើងរស់នៅជាមួយនឹងការឃើញជាមួយនឹងការលើជាមួយការធំខ្លាំងដឹងរស់រំផតតពៈជាមួយនឹងការនឹកគិតរឿងរ៉ាវផ្សេងផ្សេងនៅក្នុងជីវិតណាដោយយើងតែនិយាយថារាល់ថ្ងៃគិតច្រើនណាស់តែខ្លះក៏និយាយថារាល់ថ្ងៃហ្នឹងមិនស្អើគិតច្រើនទេអាហ្នឹងស្អីគេអ្នកគិតហ្នឹងគឺចិត្តហើយកាលណាបើមានចិត្តត្រូវមានចិត្តសឹកក៏រួមជាមួយហើយចិត្តចិត្តសឹកដែលកើតឡើងក្នុងចវោការភពនេះភពដែលមានខណ្ឌ5ហ្នឹងគឺត្រូវអាស្រ័យរូបណាត្រូវអាស្រ័យរូបមានរូបដែលជាទ្វាររូបទ្វាររូបនោះមានន័យថារូបដែលជាទ្វាររូបដែលជាទ្វារបានដល់ប្រសាទរូប5ហ្នឹងជាទ្វាររូបហ្នឹងយល់ទេចក្ខុប្រសាទសតប្រសាទគិណប្រសាទជីវហប្រសាទអង្គយប្រសាទហ្នឹងប្រសាទរូបទាំង5ហ្នឹងដើរតួជាទ្វារណាចក្ខុទ្វារសតទ្វារគិណទ្វារហ្នឹងហើយជាវហាទ្វារនៃកាយទ្វារអញ្ចឹងទៅណាអញ្ចឹងរូបធម៌និងនាមធម៌ហ្នឹងត្រូវអាស្រ័យគ្នាมันអាចបែកគ្នាបានទេក្នុងបញ្ចវការភពហ្នឹងបើគាត់ចាស់ញាតិញោមរៀនទៅដល់គម្ពីរកថាវត្ថុមានសពោចម្លើយអីចឹងខណ្ឌ5អាស្រ័យខណ្ឌ4អាស្រ័យខណ្ឌ1ខណ្ឌ1អាស្រ័យខណ្ឌ4ខណ្ឌអាស្រ័យខណ្ឌ3អីហោហែជាដើមអញ្ចឹងទៅគឺយើងនឹងបានយល់កាន់តែច្បាស់នៅបរមត្ថធម៌ណាវាងធម៌កើតឡើងហើយត្រូវអាស្រ័យគ្នាទៅវិញទៅមកណាហើយកាលពីសប្តាហ៍មុនហ្នឹងខ្ញុំអាត្មាបញ្យលដល់នៅអេរិកចិត្តចិត្តដែលកើតតាមមโนទ្វារហ្នឹងគឺមាន67ណា67ហ្នឹងគឺយើងគិតនៅក្នុងអបនាជីវ័នហ្នឹង26ទៅហើយយល់ណាអបនាជីវ័នហ្នឹង26ដែលយើងរាប់យកមហកតកុសលចិត្ត9មហកតកិរិយាចិត្ត9លោកតចិត្ត87ពី18 8បូននឹង10 18បូននឹង8បាន26ហៅថាអបនាជវ័នហើយនៅ41ទៀតជាប្រភេទកាមាវចរចិត្តយល់ណាដែលយើងរាប់យកកាមាវចរចិត្តហ្នឹង29
ហើយអពេខាមនោវិញ្ញាណធាតុនៅក្នុងអហេតុកកិរិយាចិត្តដួងទី2ហ្នឹងមួយដួងបូកជាមួយកាមជីវ័ន29ដល់30ហើយបូកជាមួយនឹងចិត្តដែលធ្វើតតិលំបណៈកិច្ច11ទៀតដែលយើងហៅតាមឈ្មោះថាតតិលំបណៈចិត្ត11ហ្នឹងណាបូកបញ្ចូលហ្នឹងទៅបាន41ដែលហៅថាចិត្តជាប្រភេទកាមនេះមកវជ្ជចិត្ត41នេះដែលកើតទៅតាមមโนទ្វារដែរហើយបូកជាមួយអបណាជីវ័ន26ណា41បូក26បាន67ហោតា7នេះឯងដែលជាចិត្តកើតតាមផ្លូវមโนទ្វារហើយដែលទៀងទាត់នោះមានតែ26ទេដែលទៀងទាត់នោះគឺមានតែអបណាជីវ័ន26ទេដែលកើតទៀងទាត់ចំណែកឯកាមចិត្ត41នោះមិនទៀងទាត់ទេតែពីកាមជីវ័ន9អញ្ចឹងកើតតាមផ្លូវមโนទ្វារផងកើតតាមផ្លូវបញ្ញទ្វារផងហ្នឹងទៅហៅថាអនេកអនេកន្តគឺមិនមែនទៀងតែតាមផ្លូវមโนទ្វារទេអាចកើតតាមផ្លូវបញ្ញទ្វារបានគឺថាហើយដូចជាអពេខាមโนវិញ្ញាណធាតុក្នុងហេតុកកិយាដួងទី2ហ្នឹងអាចកើតបានតាមផ្លូវមโนទ្វារផងអាចកើតបានតាមផ្លូវបញ្ចទ្វារផងបានចិត្តហ្នឹងជាអនេកន្តៈគឺថាมันទៀងទេមិនថាมันប្រកថាកើតតាមផ្លូវមโนទ្វារតែម្យ៉ាងទេអាចកើតតាមផ្លូវបញ្ចទ្វារអាចកើតតាមផ្លូវបញ្ចទ្វារបានទៀតគឺណាហើយដូចជាមហាវិបាក8ណាសន្តិរណៈចិត្ត3ក៏អាចកើតបានតាមផ្លូវបញ្ញទ្វារផងតាមផ្លូវមโนទ្វារផងទៅចិត្តហ្នឹងរាប់ជាអនេកន្តៈកើតតាមផ្លូវមโนទ្វារមិនទៀងទាត់ទេណាជាអនេកន្តៈដូច្នេះកូនចាស់ញោមអាចសិក្សាលំអិតសេចក្តីណាសិក្សាលំអិតសេចក្តីក្នុងមេរៀនព្រះវិធម្មទាំងអស់នេះយើងអាចពង្រីកឬក៏អធិប្បាយពង្រាយមួយមួយទាំងទៅយើងអាចអធិប្បាយបានឧទាហរណ៍ដូចជាអបណាជីវ័នអញ្ចឹងណាគឺជាចិត្តដែលកើតដោយភាវនាមានន័យថាជាចិត្តដែលកើតឡើងដោយការភាវនាដូចជាមហកតៈចិត្តមហកតៈកុសលចិត្ត9អញ្ចឹងយើងនិយាយរូបឈានតាមអរូបឈាន4ហ្នឹងណានិយាយពីរូបកាយចរៈកុសល5អរូបកាយចរៈកុសល4ចំណងហ្នឹងណាបើមិនបរិកម្មមិនភាវនាមិនបរិកម្មតាមផ្លូវចិត្តទេបឋមឈានមិនកើតឡើងបានណារហូតដល់ទុតិយឈានតតិយឈានបញ្ចមឈានចតុតិឈានបញ្ចមឈានអីហ្នឹងក្នុងឈាននីមួយនីមួយហ្នឹងគឺមិនអាចមើលឃើញរូបតាមផ្លូវភ្នែកឲ្យសម្រេចទៅជាឈានបានទេមិនអាចស្ដាប់ឬសំឡេងតាមផ្លូវតិចឲ្យសម្រេចទៅជាឈានបានទេយល់ណាមិនអាច
ធំក្លិនតើចំោះដឹងតាមផ្លូវអណ្ដាតហើយដឹងផុតពាក្យតាមផ្លូវកាយហ្នឹងតម្រេចទៅជាឈានបានទេអញ្ចឹងហើយបានចិត្តដែលជាប្រភេទឈានប្រភេទបណ្ណានេះមិនមែនកើតតាមផ្លូវទ្វារទាំង5ហ្នឹងបានទេណាមិនមែនគ្រាន់តែអឺឃើញរូបឃើញរូបចឹងទៅព្យាយាមឃើញរូបចឹងទៅស្រាប់តែបានសម្រេចឈានអីគឺអត់ទេណាលើសំឡេងព្យាយាមស្ដាប់សំឡេងនឹងបានសម្រេចឈានគឺអត់ទេណាតាមផ្លូវរបស់ដូចគ្នាតាមផ្លូវអណ្ដាតាមផ្លូវកាយអីដូចគ្នាឈានឬក៏រូបាវចរៈកុសលអរូបាវចរៈកុសលអីហ្នឹងមិនមែនកើតតាមផ្លូវទី5ហ្នឹងទេគឺកើតឡើងតាមមនោទ្វារតិលតែបរិកម្មបរិកម្មហ្នឹងគឺស្គាល់នឹងចម្រើនហ្នឹងហើយបរិកម្មហ្នឹងដោយមាននៅបញ្ញត្តិមកជាអារម្មណ៍ណាហ្នឹងយើងនិយាយពីពុធានណារូបាវចរៈចិត្តអរូបាវចរៈចិត្តអីហ្នឹងគឺសុទ្ធតែមានបញ្ញត្តិមកជាអារម្មណ៍ណាដូចជាកសិណបញ្ញត្តិកសិណ10ក្តីអសប10ក្តីអរុសេក10ជាដើមក្តីមិនមែនជាអារម្មណ៍បរមត្តទេគឺជាអារម្មណ៍បញ្ញត្តិហើយគុណចាស់ញាតិញោមសិក្សាកន្លងមកចាំទេអារម្មណ៍បញ្ញត្តិហ្នឹងជាអីជាអារម្មណ៍ដឹងតាមផ្លូវណាណាអារម្មណ៍បញ្ញត្តិហ្នឹងគឺមិនមែនជាគូមិនមែនជាសំឡេងក្លិនរសតពៈដែលត្រូវដឹងតាមផ្លូវទ្វារ5ហ្នឹងទេអារម្មណ៍បញ្ញត្តិគឺជាធម៌នៃអារម្មណ៍គឺដឹងតាមផ្លូវចិត្តយល់ណាអារម្មណ៍បញ្ញត្តិណាជាធម៌នៃអារម្មណ៍ហ្នឹងហ្នឹងហើយហើយយើងសិក្សាទៅមុខទៀតនឹងបានជួបណាទៅមុខទៀតមានអារម្មណៈសង្កហៈហ្នឹងគឺយើងនឹងបានជួបពាក្យទាំងអស់ហ្នឹងហើយធម៌នៃអារម្មណ៍យើងនិយាយពីអង្គធម៌មាន6ទី1គឺចិត្តបរមត្តទាំងអស់ទី2ចិត្តសក្តបរមត្តទាំងអស់ទី3ប្រសាទ5ទី4សកលរូប16ទី5បញ្ញត្តិទី6និព្វានអាហ្នឹងគឺធម៌អារម្មណ៍អញ្ចឹងបញ្ញត្តិហ្នឹងជាធម៌នៃអារម្មណ៍ដឹងតាមផ្លូវចិត្តมันអាចដឹងតាមផ្លូវភ្នែកដែលជាចំណរដាត់កាយបានទេហ្នឹងណាអញ្ចឹងយោគីបុគ្គលដែលលោកចម្រើនឈានហ្នឹងគឺបរិកម្មតាមផ្លូវចិត្តមិនមែនបរិកម្មតាមផ្លូវភ្នែកដែលជាចំណរដាត់កាយទេហ្នឹងណាគឺបរិកម្មតាមផ្លូវចិត្តរហូតដល់បានសម្រេចធម្មឈានបានសម្រេចទុតិយឈានតតិយឈានណាចតុតិយឈានបញ្ចវិឈានរហូតដល់អរូបឈានអញ្ចឹងទៅបរិកម្មទៅតាមផ្លូវចិត្តណាអញ្ចឹងហើយបានយើងឃើញថាចិត្តដែលជាអបនាជីវ័នហ្នឹងគឺមិនមែនជាប្រភេទចិត្តដែលកើតតាមផ្លូវបញ្ញាទ្វារទេគឺកើតតាមផ្លូវមនោទ្វារតែម្យ៉ាងណាចំណែកឯកាមចិត្ត41ទីទៀតនោះដែលអាចកើតតាមផ្លូវមនោទ្វារបានហ្នឹងជាអនេកតៈនោះមានន័យថាពេលខ្លះកើតតាមផ្លូវមនោទ្វារទៅពេលខ្លះក៏កើតតាមផ្លូវបញ្ចទ្វារអញ្ចឹងទៅហ្នឹងហើយកូនចាស់ញាតិមកដូចជាអកុសលចិត្ត12អញ្ចឹងហ៎ណាណាអកុសលចិត្ត12កើតតាមផ្លូវភ្នែកក៏បានជាក៏បានចំោះក៏បានដាតក៏បានកាយក៏បានកើតតាមផ្លូវចិត្តក៏បានព្រោះលោកៈដែលកើតឡើងមានរូបជាអារម្មណ៍ក៏មានសំឡេងជាអារម្មណ៍ក៏មាន
មានក្លិនជាអារម្មណ៍ក៏មានមានរសជាអារម្មណ៍ក៏មានមានផលិតពាក្យជាអារម្មណ៍ក៏មានឃើញទេចិត្តណាដែលកើតឡើងដោយមានរូបមកជាអារម្មណ៍មានន័យថាចិត្តហ្នឹងកើតតាមផ្លូវចក្ខុទ្វារចិត្តណាដែលកើតឡើងដោយមានសំឡេងជាអារម្មណ៍ចិត្តហ្នឹងគឺកើតតាមផ្លូវសតទ្វារចិត្តណាដែលកើតឡើងមាននៅក្លិនជាអារម្មណ៍ចិត្តហ្នឹងគឺកើតតាមផ្លូវធានៈទ្វារចិត្តណាដែលកើតតាមចិត្តណាដែលមានរសមកជាអារម្មណ៍ចិត្តហ្នឹងកើតតាមផ្លូវជីវៈទ្វារចិត្តណាដែលកើតឡើងមាននៅផតពៈមាននៅសម្ផស្សមកជាអារម្មណ៍ចិត្តហ្នឹងគឺកើតតាមផ្លូវកាយធម៌អញ្ចឹងទៅហើយចិត្តណាដែលកើតឡើងមានធម្មអារម្មណ៍មកជាអារម្មណ៍ចិត្តហ្នឹងកើតតាមផ្លូវមកទ្វារហ្នឹងហើយអញ្ចឹងបានយើងមើលដូចជាកម្មវិវ័ន29អញ្ចឹងហើយកម្មវិវ័ន29គុណចាំញាតិញោមចាំអស់គ្នាហើយនៅទីណាគឺបានដល់អកុសលចិត្ត12មហាកុសលចិត្ត8បូកទៅ20ហើយមហាកិរិយា8បូកទៅ28ហើយនឹងថែមសមនោហសេតបាតៈចិត្តមួយទៀតបាន29ហៅថាកម្មវិវ័ន29ចិត្តទាំង29នេះគឺអាចមានរូបមកជាអារម្មណ៍ក៏បានអាចមានសំឡេងមកជាអារម្មណ៍ក៏បានអាចមានក្លិនរសផលតពៈជាអារម្មណ៍ក៏បានទើបចិត្តដែលជាកម្មជីវ័នទាំង29នេះជាចិត្តដែលកើតឡើងបានតាមទ្វារទាំង6ហ្នឹងហើយហើយពេលយើងនិយាយដោយមโนទ្វារជាអានេះក៏មានន័យថាកើតតាមផ្លូវមโนទ្វារហ្នឹងគឺមិនទៀងទាត់ទេណែមានន័យថាមិនមែនតើតែអត្រៃមโนទ្វារបានកើតអត់ទេណែពេលខ្លះអត្រៃមโนទ្វារអញ្ចឹងទៅពេលខ្លះអត្រៃទ្វារអញ្ចឹងទៅសន្តិរណៈចិត្ត3ក្តីមហាវិបាកចិត្ត8ក្តីគឺកើតតាមផ្លូវបញ្ញទ្វារផងកើតតាមផ្លូវមโนទ្វារផងទៅឲ្យឈ្មោះថាជាអនេកន្តៈនៅក្នុងទីនេះអញ្ចឹងសរុបសេចក្តីមកចិត្តដែលកើតតាមផ្លូវមโนទ្វារមាន67ជួងបានដល់អបនាជីវ័ន26កាមជីវ័ន29អបេខាមโนវិញ្ញាណធាតុនៅក្នុងអហេតុកៈគេនិយាយចិត្តដូនទី2នៅ1ហើយនឹងចិត្តដែលធ្វើតតេលំបណកិច្ចដែលអោយឈ្មោះឬក៏ហៅតាមឈ្មោះកិច្ចគឺតតេលំបណកិច្ច11រួមទាំងអស់67ចិត្តទាំងអស់នេះគឺអាចកើតតាមផ្លូវមโนទ្វារហើយបែងចែកទៅជា2ជាអេកន្តៈទៀងតែកើតតាមផ្លូវមโนទ្វារនិងអនេកន្តៈមិនទៀងទេពេលខ្លះកើតតាមផ្លូវមโนទ្វារពេលខ្លះមិនកើតតាមផ្លូវមโนទ្វារអាហ្នឹងគឺមាន41ដែលជាប្រភេទកាមចិត្តហ្នឹងនឹងខ្ញុំកណ្ណាអាត្មាភាពបញ្យលបន្ថែមពីលើពេលរៀនដែលបានបញ្យលការពិសពដាមុននោះណាហើយបន្តបន្តទៅបញ្យលអំពីចិត្តដែលកើតតាមផ្លូវបញ្ញទ្វារណាចិត្តដែលអាចកើតតាមផ្លូវបញ្ញទ្វារបានបញ្ញទ្វារិកៈចិត្តគឺដែលបានរាប់មកខាងដើមបញ្ញទ្វារិកៈចិត្តហ្នឹងហើយបញ្ញទ្វារគឺបានដល់ទី1គឺចក្ខុទ្វារទ្វារភ្នែកទី2សោតទ្វារទ្វារត្រចៀកទី3ឃានទ្វារទ្វារច្រមុះទី4ជីវហទ្វារទ្វារអណ្ដាទី5កាយទ្វារទ្វារកាយ
ចឹងចិត្តដែលកើតតាមផ្លូវទ្វារទាំង5ហ្នឹងគឺមាន44មាន44ទៅហើយ44ហ្នឹងជាអេកន្តៈមានតែ3ទេចំណែកឯ41ទៀតជាអនេកន្តៈណាជាអេកន្តៈហ្នឹងគឺមានតែមនោធាត3ទេដែលកើតតាមផ្លូវបញ្ញាទ្វារគុនចាស់ញាតិញោមចាំមនោធាត3ហ្នឹងណាតែយើងរាប់អហេតុកកិរិយាដួងទី1ហ្នឹងមួយដែរអពេខាមនោធាតណាអពេខាសហកតាមនោធាតអហេតុកកិរិយាអហេតុកកិរិយាមនោធាតកើតឡើងព្រមដោយអពេខាវេទនាអាស្រ័យហតយវត្ថុរៀបរាល់អារម្មណ៍តាមផ្លូវទ្វារ5ណាជាចិត្តកម្លាំងខ្លាំងអញ្ចឹងយើងមើលអពេខាមនោធាតដែលបានដល់អហេតុកកិរិយាទី1ហ្នឹងណាបើមិនអាស្រ័យតាមផ្លូវទ្វារទាំង5ណាមួយនោះទេมันអាចកើតឡើងបានទេណាបើមិនមានទ្វារទាំង5ហ្នឹងជាទីអាស្រ័យទេអពេខាមនោធាតដែលជាចិត្តជាកិរិយាចិត្តមួយដួងនៅក្នុងអហេតុកកិរិយាទី1ហ្នឹងអត់មានអាចកើឡើងបានទេព្រោះបើយើងនិយាយអំពីមនុស្សគឺមានផ្លូវដើរ5ច្រកហ្នឹងហើយបើបិទផ្លូវច្រក5ហ្នឹងអស់ហើយវាចាប់បាត់ហើយហ្នឹងមានអីបានដើរទៀតបានណាយ៉ាងណាពេលខាមនោធាតនេះតែជាហេតុកកិរិយាដូចមួយនេះបើមិនមានទ្វារទាំង5ណាមួយជាទីអាស្រ័យទេมันអាចកើឡើងបានអញ្ចឹងបានជាអេកន្តៈនោះមានន័យថាវាតល់តើមានទ្វារទាំង5នឹងណាមួយជាទីអាស្រ័យទៅកើឡើងបានបើមិនមានទ្វារទាំង5ណាមួយនោះជាទីអាស្រ័យទេគឺมันអាចកើឡើងបានណាអញ្ចឹងបានយើងឲ្យឈ្មោះថាជាអេកន្តៈនោះគឺអញ្ចឹងទេគឺទៀងតែកើតាមផ្លូវទ្វារទាំង5ណាមួយបើមិនមានទ្វារទាំង5ណាមួយនឹងជាទីអាស្រ័យទេចិត្តនោះគឺអត់កើតអញ្ចឹងហ្មងมันអាចកើឡើងបានទេណាហើយចំពោះពេខាសម្បតិឆានៈដែលយើងរាប់យើងនិយាយឈ្មោះតតាកិច្ចហ្នឹងណាអកុសលវិបាកដួងទី6និង1ហើយនឹងអហេតុកកុសលវិបាកដួងទី6និង1ដែលពាក្យហ្នឹងសភ័ក្តក៏សរសេរផ្សេងៗគ្នាសោតក៏ផ្សេងគ្នាអញ្ចឹងទៅប៉ុន្តែយើងហៅតាមឈ្មោះរបស់ចិត្តគឺអពេខាសហកតាំងមនោធាតុណាអសង្ខារាំងអកុសលវិបាកមនោធាតុកើតឡើងព្រមដោយពេខាវេទនាអាស្រ័យហតយវត្ថុទទួលនៅបញ្ចារមដែលមិនល្អមានការបបោសអនំគឺធ្វើនៅសម្បតិឆានកិច្ចហ្នឹងទទួលនៅបញ្ចារមមិនល្អគឺទទួលនៅរូបឬក៏សំឡេងឬក៏ក្លិនឬក៏រសឬក៏ផុតពៈមិនល្អតាមផ្លូវទ្វារទាំង5ហ្នឹងហើយបើមិនអាស្រ័យសតបើមិនអាស្រ័យចក្ខុទ្វារទេមិនអាចទទួលរូបនោះបានណាបើមិនអាស្រ័យសតទ្វារទេមិនអាចអាស្រ័យមិនអាចទទួលសំឡេងបានបើមិនអាស្រ័យឃានទ្វារទេមិនអាចទទួលក្លិនបានបើមិនអាស្រ័យជីវហាទ្វារទេមិនអាចទទួលរសបានណាបើមិនអាស្រ័យ
កាយទ្វារទេមិនអាចទទួលនៅផុតពៈបានដែរឃើញទេអញ្ចឹងត្រូវតែអាស្រ័យទ្វារហ្នឹងបើមិនអាស្រ័យគឺមិនអាចកើឡើងបានតែម្ដងហ្នឹងណាហើយអហេតុកៈកុសលបាដួងទី6ដូចគ្នាពេលខាអកតាំងមโนធាតុអសង្ខារិកំអហេតុកៈគេអហេតុកៈកុសលបាមโนធាតុណាកើឡើងព្រមដោយពេលខាវិធានីអាស្រ័យហត្ថវត្ថុទទួលនៅបញ្ចរមដែលល្អមិនមានការបបោដដល់នំអញ្ចឹងផ្នែកខាងកុសលបាដែលទទួលរូបលេងក្លិនរផតបៈជាទីប្រាណាជាទីពេញចិត្តតាមផ្លោទ្វារទាំង5ហ្នឹងត្រូវអាស្រ័យទ្វារទាំង5ហ្នឹងបើមិនអាស្រ័យទ្វារទាំង5ណាមួយទេมันអាចកើឡើងបានណាហ្នឹងដែលហៅថាជាអេកន្តៈហ្នឹងគាត់ណាដូច្នេះអហេតុកកសលិបាមโนធាតដែលទទួលនៅរូបធ្វើសัพท์ដែលឆាត់ណាស់ទទួលរូបជាអារម្មណ៍ក៏ត្រូវអាស្រ័យចក្ខុទ្វារទទួលសំឡេងជាអារម្មណ៍ក៏ត្រូវអាស្រ័យសោទ្វារទទួលនៅខ្លួនជាអារម្មណ៍ត្រូវអាស្រ័យខានទ្វារទទួលរូបជាអារម្មណ៍ត្រូវអាស្រ័យជីវហទ្វារទទួលនៅសម្ផស្សគឺផុតតពៈមកជាអារម្មណ៍ត្រូវអាស្រ័យកាយទ្វារបើមិនអាស្រ័យទ្វារទាំង5នោះណាមួយទេมันកើឡើងបានទេអញ្ចឹងសរុបក្រោយមកមโนធាត3នេះដែលជាប្រភេទអហេតុកៈកិរិយាចិត្តដូនទី1និង1ហើយនិងអកុសលិបាដូនទី6និង1អហេតុកៈកុសលិបាដូនទី6និង1ដែររួម3នេះគឺកើតានទ្វារ5ទៀងទាត់បើមិនមានទ្វារទាំង5ណាមួយជាទីអាស្រ័យទេมันអាចកើឡើងបានចុះណាហើយនៅ741ទៀតគឺជាអនេកន្តៈទៀតអនេកន្តៈគឺមិនទៀងទាត់ទេណាមិនទៀងទាត់ហើយ41ហ្នឹងគុណចាស់ញាតិញោមចាំតែខ្ញុំណាត់ថ្មរាប់បាញ់មិញហ្នឹងគឺអាចយល់បានគឺ41ហ្នឹងបានដល់កាមជ្ជវចិត្ត29អហេតុកៈគឺដួងទី2មโนវិញ្ញាណធាតុទាំង1ហើយនឹងចិត្តដែលធ្វើតតេលមណកិច្ចដែលហៅថាតតេលមណចិត្តហ្នឹង11បូកបញ្ចូលទៅ41 41នេះកើតបានតាមទ្វារទាំង5ផងកើតបានតាមទ្វារមโนទ្វារផងទ្វារទី6នោះតើបឲ្យឆ្លាតថាជាអនេកអនេកន្តៈទាំងគណៈដូចជាកាមជ្ជវ័ន29ឲ្យបានរាប់អញ្ចឹងអកុសលចិត្ត12មានលោភៈមកចិត្ត8ជាដើមហ្នឹងកើតតាមផ្លូវចក្ខុទ្វារក៏បានកើតតាមផ្លូវខៀអសតទ្វារក៏បានខៀនទ្វារក៏បានជីវហទ្វារក៏បានកាយទ្វារក៏បានតើកើតតាមផ្លូវមโนទ្វារក៏បានតើបចិត្តហ្នឹងឲ្យឈ្មោះថាជាអនេអនេកន្តៈហើយគ្រប់ទាំងអស់ទៀតនៅក្នុងកាមជ្ជវ័ន29ក្តីអតកៈកិរិយាដួងទី2ហ្នឹងក្តីហើយនឹងតាក់ទៀនឡើងមណៈចិត្ត11ក្តីណាមួយកើតឡើងគឺអាចកើតបានតាមទ្វារទាំង6មានន័យថាណាមួយដែលកើតឡើងបើមិនអាស្រ័យភ្នែកឬក៏តិចឬក៏ច្រមុះឬក៏ដណ្ដាក់ឬក៏កាយទេក៏អាស្រ័យទ្វារចិត្តចឹងដែរតែបើមិនអាស្រ័យទ្វារចិត្តទេមិនអាស្រ័យមโนទ្វារទេអាស្រ័យចក្ខុទ្វារជាដើមចឹងដែរចឹងហើយបានកម្មជ្ជវ័ន29ណាមួយគឺអាចកើតបានតាមទ្វារទាំង6ឲ្យថាជាអនេកន្តៈកណ្ណាហើយដូចជាអហេតុកៈកិរិយាមโนវិញ្ញាណធាតុដូនទី2ចឹងដូចគ្នាអាចកើតបានតាមទ្វារ
ទាំង6ឃើញទេអាចកើតបានបានភាពនៃដូចជាចំណកាយដែលធ្វើវឌ្ឍនកិច្ចហ្នឹងណាធ្វើវឌ្ឍនកិច្ចដែលទទួលអារម្មណ៍សម្រេចអារម្មណ៍តពីសន្តិរណៈហ្នឹងគឺអហេតុកៈគឺអាយ៉ាមโนវិញ្ញាណធាតុដងទី2ហ្នឹងត្រូវធ្វើវឌ្ឍនកិច្ចតាមផ្លូវបញ្ញាធាតុទៀតអញ្ចឹងហើយបានចិត្តហ្នឹងគឺកើតបានតាមភាព6ធ្វើវឌ្ឍនកិច្ចតាមផ្លូវបញ្ញាធាតុធ្វើអវចនកិច្ចតាមផ្លូវមโนធាតុអញ្ចឹងទៅគាត់ណាហើយចូលដល់តតិលមណៈចិត្ត11ក៏កើតបានតាមទ្វារ6ណាអោយឈ្មោះថាជាអនេកនអនេកនតអញ្ចឹងសរុបសេចក្តីមកចិត្តដែលកើតតាមផ្លូវបញ្ចទ្វារហៅថាបញ្ចទ្វារិកចិត្តគឺមាន44ហើយ44ហ្នឹងយើងរាប់ទៅកាមជីវិតចិត្ត29អហេតុកកិរិយាមโนវិជ្ជធាតុដូនទី2នៅ1បាន30បូកជាមួយតតិលមណចិត្ត11បាន41បូកជាមួយនឹងមโนធាតុ3ទៅបាន44ហើយក្នុង44ហ្នឹងមានតែមโนធាតុ3ទេដែលកើតឡើងទៀងទាត់ជាអេកន្តចំណែក41ទៀតកើតឡើងមិនទៀងទាត់ទេជាអនេកន្តការនិយាយបញ្ចូលយ៉ាងនេះតើតាញាតញោមចាំមេរៀនតើអាចយល់បានបើញោមមិនចាំមេរៀនទេមិនងាយយល់ដែរណាប៉ុន្តែយើងសិក្សាទៅមិនហួសវិស័យទេព្យាយាមបន្តិចម្ដងបន្តិចម្ដងអាចយល់បានប៉ុណ្ណឹងខ្ញុំណាស់ថាភាពបញ្យល់មេរៀនព្រះវិធម៌នៅក្នុងទ្វារសង្ឃៈនៅក្នុងរត្រីប៉ុណ្ណឹងបញ្ចប់ក្នុងបញ្ញត្តិកៈចិត្តឯកតាមផ្លូវ5ហ្នឹងប៉ុណ្ណឹងទុកផងអាចឈ្មោះញាតញោមចង់ខ្វះខ្លះសូមប្រគិនជូនបនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីប្រពន្ធញោមបានសិក្សាពុជន្ថាអរិសូណាពណែហើយចម្រើនពរញោមបានសិក្សាជាខេងនៅខាងចរចាសំណពញោមដែលបានបុជាបធរពហើយនឹងឧបធម្មបច្ច័យ4នឹងការកសាងកុដផងដែរហើយថាការហ្នឹងក៏បានតបើកដែរញោមណាសូមអធិស្ឋានមើលថ្ងៃស្អែកពេលព្រឹកព្រោះកម្មវិធីនៃការបើកកម្មវិធីខ្ញុំផ្ញើមកណា
នៅអូស្ត្រាលីយើងនេះពិបាកកន្លែងនឹងតែមានអត់ប្រុសលើមុនម្ដងហើយបើអត់បានណាចាំថ្ងៃស្អែកខ្ញុំណាត់ស្មារឲ្យគេតកតងទៀតបងហើយបាទកំសងលោកគ្រូសិភៅរៀនអវិធម្មដំបងឈ្មោះថាម៉េចអឺឈ្មោះថាអវិធម្មតសង្ឃហៈបងយើងរៀនក្នុងអភិធម្មតសង្ឃហៈ9បរិច្ឆេទមានបរិច្ឆេទទី1ទី2ទី3ទី5ទី6ទី7ទី8ទី9យ៉ាងណាប៉ុន្តែពេលយើងរៀនយើងរៀនចន្លោះយើងរៀនទី1រួចរៀនទី2 2រួចរៀនទី6ប្រទី1ចិត្តបរមត្តទី2ចិត្តសកបរមត្តទី6រូបហើយនិព្វានបរមត្តចប់ទី6ទៅបងយើងមករៀនទី3និយាយពីសង្ឃហៈដូចបង្រៀនមកអញ្ចឹងមានហេតុសង្ឃហៈមានវេទនាសង្ឃហៈណាមានកិច្ចសង្ឃហៈមានទ្វារសង្ឃហៈមានអារម្មណៈសង្ឃហៈវត្ថុសង្ឃហៈចឹងទៅហើយយើងរៀនចប់បោះឆាទី3យើងរៀនបោះឆាទី7ណាមានអកុសលសង្ឃហៈជាដើមហើយបានចប់ទី7ទៅបានរៀនទី4រៀនទី4រៀនទី5ទី8ទី9ចប់ហ្នឹងគឺរៀនរបៀបអញ្ចឹងតាមលំដាប់ដោយនៃមេរៀនមិនមែនតាមលំដាប់លំដោយនៃបរិឆេទទេបងអញ្ចឹងខ្ញុំមានអ៊ីនធឺណិតប្រើខ្ញុំដោនឡូតយកពីសាសនា5000មកខ្ញុំមានគ្រប់ទាំងអស់នោះហ្នឹងបងខ្ញុំវាយនៅក្នុង Google ទៅខ្ញុំវាយ5000ជានិយាយពីពុទ្ធសាសនា5000ហ្នឹងខ្មែរយើងគេធ្វើផ្សាយច្រើនបងហ្នឹងហើយហើយអង្គត្រង់ពោញោមបងជូនពោសុខភាពល្អបងហើយសូមបិទការឡាយផងហើយសូមប្រកាន់បនជូនបនកូនចាស់ញាតិញោមពុទ្ធបរិស័ទបងនេះសូមអរគុណនេះ